ជំរាបសួរសួស្តីអ្នកនាងគ្នាជួបគ្នាជាមួយខ្ញុំដាលីមឡាំទៅដែរនៅថ្ងៃនេះខ្ញុំនឹងនាំអ្នកនាងទៅស្វែងយល់ពីប្រធានបទថ្មីមួយដែលខ្ញុំនិយាយតាក់ទងទៅនឹងជីវិតនៃការតស៊ូរបស់ក្មេងស្រីម្នាក់ដែលក្មេងស្រីម្នាក់នោះគឺនាងបានឆ្លងផុតរੂជីវិតពីការខ្លាក់យន្តហោះហើយនាងបានរស់នៅក្នុងប្រទេសអាម៉ាហ្សូនតាម្នាក់ឯងទៀតថាតើក្មេងស្រីម្នាក់នោះជានរណាហើយថាតើនាងរស់នៅក្នុងតំបន់ប្រទេសអាម៉ាហ្សូនដោយរបៀបណាទាំងដែលដឹងហើយថាអាម៉ាហ្សូនគឺជាព្រៃដែលសម្បូរទៅដោយសត្វសាហាវវាអាចនឹងមានតោខ្លាខាំឬក៏ពស់ចឹកហើយសម្បិតតែរុក្ខជាតិនិងផ្លែឈើផ្សេងៗទាំងអស់ហ្នឹងគឺសុទ្ធតែមានជាតិពុលហើយនាងរស់នៅក្នុងព្រៃនឹងដោយរបៀបណាតោះទៅស្វែងយល់ជាមួយខ្ញុំក្មេងស្រីម្នាក់នោះមានឈ្មោះថាជូលៀនខាភេចនាងបានកើតនៅក្នុងតំបន់លីម៉ានៃប្រទេសប៉េរូនៅក្នុងឆ្នាំ1954ម្ដាយឪពុករបស់នាងគឺជាជនជាតិអាល្លឺម៉ង់ដែលពួកគាត់ទាំងពីរនាក់គឺសុទ្ធតែធ្វើការនៅឯ Museum of Natural History ឪពុករបស់ជូលៀនមានឈ្មោះថា Hans Wilhelm ដែលគាត់គឺជា Biologist ជានរវិទូចំណែកឯម្ដាយរបស់នាងមានឈ្មោះថា Maria Kopic ដែលមានមុខងារជា Ornithologist ដែលគាត់គឺជាអ្នកឯកទេសផ្នែកខាងសត្វបក្សីនៅពេលដែលជូលៀននាងមានអាយុ14ឆ្នាំម្ដាយរបស់នាងបាននាំជូលៀននឹងទៅតំបន់ផាន់ហ្គូណាដើម្បីធ្វើការសិក្សាស្រាវជ្រាវអំពីការរស់នៅក្នុងព្រៃហ្នឹងហើយជូលៀននាងក៏ជា Jungle Child ដែលជាក្មេងរស់នៅក្នុងព្រៃហើយនាងក៏បានស្វែងយល់ពីតិចនិចមួយចំនួននៅក្នុងការរស់ក្នុងព្រៃហ្នឹងផងដែរនៅក្នុងអំឡុងខែធ្នូឆ្នាំ1971 Maria ដែលជាម្ដាយគឺគាត់មានគម្រោងចង់នាំកូនស្រីរបស់គាត់ Julian ដែលមានអាយុ17ឆ្នាំហ្នឹងទៅសួរសុខទុក្ខស្វាមីរបស់គាត់នៅឯតំបន់ Palguba នៃប្រទេសប៉េរូសម្រាប់ការអបអរសាទរនៅពិធីបុណ្យ Merry Christmas ជាធម្មតាប្រជាជនខាងប៉ារ៉ុបគឺពួកគាត់តែងតែជួបជុំគ្រួសារសម្រាប់ពិធីបុណ្យ Merry Christmas នៅពេលនោះ Maria គឺគាត់មានបំណងថាគាត់ចង់ចេញដំណើរឲ្យបានមុនថ្ងៃទី20ប៉ុន្តែសម្រាប់ Julian វិញគឺនាងមាន School Dance Class ដែលនាងត្រូវរៀនរាំនៅថ្ងៃទី22ខែធ្នូហើយមួយវិញទៀតនៅថ្ងៃទី23ខែធ្នូហ្នឹង Julian នាងក៏ត្រូវចូលរួមកម្មវិធីបញ្ចប់ការសិក្សានៅ High School ហ្នឹងផងដែរក្រោយមកទៀតម្ដាយរបស់ជូលៀនក៏សម្រេចចិត្តថាពួកគាត់នឹងធ្វើដំណើរចាក់ចេញនៅថ្ងៃទី24ខែធ្នូហើយនៅពេលហ្នឹង Maria គឺគាត់ខំដើរកក់សម្បត់នៅឯក្រុមអាកាសចរទាំងអស់ប៉ុន្តែជាធម្មតានៅជិតដល់ថ្ងៃបុណ្យ Merry Christmas ក្រុមហ៊ុនអាកាសចរនីមួយៗគឺសុទ្ធតែត្រូវបានគេកក់អស់ហើយលើកលែងតែនៅសល់ក្រុមហ៊ុនអាកាសចរមួយគឺក្រុមហ៊ុន Lancer មុននឹងពួកគេសម្រេចចិត្តយកការធ្វើដំណើរជាមួយនឹង Lancer Airlineឪពុករបស់ជូលៀនដែលមានឈ្មោះថា Hans Wilhelm ក៏បានបដិសេធអត់ឲ្យ Maria ជួយយកការជិះជាមួយនឹងជើងហោះហើររបស់ក្រុមហ៊ុន Airline Lancer នឹងឯងប៉ុន្តែម្ដាយរបស់ជូលៀនគិតថាវាអត់អីទេវាអត់អាចមានរឿងអីកើតឡើងទេរហូតមកដល់ថ្ងៃទី24ខែធ្នូដែលជាថ្ងៃចេញដំណើរជើងហោះហើរ Lancer លេខ508បានដឹកអ្នកដំណើរសរុប92នាក់ចេញពីតំបន់ Lima នៃប្រទេសប៉េរូឆ្ពោះទៅកាន់ Palguba នៃប្រទេសប៉េរូក្នុងរយៈពេល30នាទីដំបូងជើងហោះហើរមួយនឹងគឺវាមានសភាពធម្មតាប៉ុន្តែមួយសន្ទុះក្រោយមកទៀតគឺយន្តហោះទាំងមូលបានជិះនៅក្នុងរយៈកម្ពស់21,000 feet ហើយបានជិះចូលនៅក្នុងតំបន់ Thunderstorm នៅពេលនោះមេឃទាំងមូលវាប្រែទៅជាខ្មៅងងឹតហើយអាកាសធាតុក៏មានខ្យល់កន្ត្រាក់និងមានផ្គររន្ទះដែលអាចបង្កជាគ្រោះថ្នាក់បាន
និយាយពីស្ថានភាពនៅក្នុងយន្តហោះនឹងវិញគឺវាមានភាពទន្លាក់យ៉ាងខ្លាំងបានធ្វើឲ្យវ៉ាលីដែលទុកនៅឡានធ្នើរខាងលើនឹងធ្លាក់ចុះមកលើអ្នកដំណើរគ្រប់គ្នាហើយពួកគាត់គឺពិតជាភ័យខ្លាំងមែនទែនមនុស្សគ្រប់គ្នាបាននាំគ្នាស្រែកលាន់មាត់ឡើងដោយពួកគាត់បានកលែកមើលទៅផ្នែកខាងក្រៅនៃបង្អួចយន្តហោះនឹងឃើញមានផ្លេកម៉ូតូហើយនឹងកោយ៉ាងខ្លាំងនៅពេលនោះក៏មានរន្ទះមួយបានបាញ់ចំ fuel tank ដែលជាធុងសាំងដែលបានបញ្យួរនៅខាងក្រោមផ្នែកខាងស្ដាំនៃស្លាបយន្តហោះនឹងហើយស្ថានភាពនៅពេលនោះគឺបានធ្វើឲ្យយន្តហោះបានឆេះហើយផ្នែកនៃតួយន្តហោះមួយចំនួនក៏បានបែកចេញជាបំណែកបំណែកយន្តហោះដែលបានបែកនោះគឺធ្វើឲ្យពួកគេនឹងត្រូវបានខ្យល់ស្រូបទាញចូលទៅក្នុងអាកាសមិនដឹងថាពួកគេមានជីវិតឬក៏អត់នោះទេនៅពេលនោះហើយជូលៀននាងបានឮពាក្យសម្ដីមួយម៉ាត់ពីម្ដាយរបស់នាងដែលគាត់បាននិយាយថា This is the end, it's all over នេះគឺជាទីបញ្ចប់ហើយវានឹងចប់ហើយពាក្យមួយឃ្លានេះហើយដែលជូលៀនបានឮពាក្យសម្ដីពីម្ដាយរបស់នាងជាចុងក្រោយជូលៀននៅពេលនោះដោយថាស្ថានភាពវឹកវរខ្លាំងពេកបានធ្វើឲ្យនាងភ័យរហូតទៅដល់សន្លប់បាត់បង់ស្មារតីនិយាយពីស្ថានភាពរបស់ជូលៀននៅពេលហ្នឹងគឺនាងបានធ្លាក់ពីលើយន្តហោះហ្នឹងជាមួយនឹងកៅអីពុកយន្តហោះជាប់ជាមួយនឹងខ្លួននាងដែលនាងបានធ្លាក់ពីលើយន្តហោះក្នុងរយៈកម្ពស់ជាង 3,000 ម៉ែត្រហើយនាងបានធ្លាក់ចូលទៅក្នុងព្រៃយ៉ាងក្រាស់របស់ព្រៃ Amazon ចំណែកឯនិយាយពីតួយន្តហោះវិញគឺបានសំយងក្បាលចុះមកក្រោមបុកជាមួយនឹងដីហើយធ្វើឲ្យមនុស្សនៅក្នុងយន្តហោះទាំងអស់ហ្នឹងបានបាត់បង់ជីវិតនៅពេលនោះបានធ្វើឲ្យអ្នកដំណើរយន្តហោះទាំងអស់ដែលមានសមាជិក92នាក់បានបាត់បង់ជីវិតអស់91នាក់មានតែជូលៀនម្នាក់ទេដែលរស់រានមានជីវិតនៅព្រឹកបន្ទាប់ជូលៀនគឺនាងដេកសន្លប់នៅលើផុកហើយនាងបានឮសំឡេងខ្យល់មួយបក់ទៅនឹងទឹកជាតិរបស់នាងនាងក៏បានភ្ញាក់ដឹងខ្លួនឡើងជាមួយនឹងពន្លឺថ្ងៃបានរះមកកាន់នាងហើយក៏មានទឹកភ្លៀងធ្លាក់មកខាងលើនាងដែរនៅពេលនោះជូលៀនគឺទទឹកខ្លួនជោកហើយនាងអត់មានអារម្មណ៍អ្វីទាល់តែសោះរាងកាយរបស់នាងគឺមានរបួសជាច្រើនជូលៀនគឺនាងបានបាក់ឆ្អឹងដងកំបិតជាមួយនឹងដៃហើយជាមួយនឹងជើងរបស់នាងរាងកាយរបស់នាងទាំងមូលគឺស្ពឹកខ្លាំងមែនទែនអញ្ចឹងជូលៀននៅពេលហ្នឹងគឺនាងអស់កម្លាំងនាងបាក់ភ្នែកមកនាងឃើញតែនាងម្នាក់ឯងកំពុងតែដេកនៅលើផុកជាមួយនឹងកៅអីយន្តហោះដែលនៅជិតនឹងខ្លួនរបស់នាងនៅពេលនោះគឺជូលៀននាងបានចំណាយអស់រយៈពេល1ថ្ងៃកន្លះទ្រាំតែនាងអាចព្យាយាមងើបឈរហើយនឹងដើរបានស្ថានភាពនៅពេលនោះគឺមានតែជូលៀនម្នាក់ឯងគត់ប៉ុណ្ណោះដែលរស់នៅក្នុងព្រៃ Amazon មួយហ្នឹងសម្រាប់មនុស្សទូទៅប្រហែលជាពួកគាត់គិតថាពួកគាត់អត់មានសមត្ថភាពអាចរស់នៅក្នុងតំបន់ព្រៃ Amazon ដែលជាព្រៃសម្បូរទៅដោយសត្វសាហាវហើយគ្មានអាហារញ៉ាំនោះទេតែចំណែកឯជូលៀនវិញនាងធ្លាប់បានដឹងពីតិចនិចមួយចំនួនអំពីការរស់នៅក្នុងព្រៃហ្នឹងពីម្ដាយឪពុករបស់នាងកាលពីនាងនៅក្មេងនេះហើយគឺជាកត្តាដ៏សំខាន់របស់ជូលៀនដែលធ្វើឲ្យនាងនឹងព្យាយាមរស់នៅក្នុងព្រៃ Amazon នឹងដោយម្នាក់ឯងដោយគ្មានភាពភ័យខ្លាចនោះទេនាងបានរៀនពីការរស់នៅក្នុងព្រៃនឹងដោយនាងគិតថាវានឹងមិនមានគ្រោះថ្នាក់ដូចអ្វីដែលមនុស្សភាគច្រើនគិតនោះឡើយនៅពេលនោះហើយជូលៀនគឺនាងព្យាយាមតាំងចិត្តមិនឲ្យភិតភ័យហើយនាងព្យាយាមដើររកមនុស្សដទៃផ្សេងទៀតក្រែងលោនៅមានជីវិតហើយអ្វីដែលនាងតាំងចិត្តបំផុតនោះគឺនាងតាំងចិត្តមិនឲ្យដើរវង្វេងផ្លូវអញ្ចឹងជូលៀននាងព្យាយាមដើរទៅតាមផ្លូវដែលមានស្នាមមនុស្សធ្លាប់ដើរកាលពីមុន
នៅអំឡុងពេលរយៈពេល2-3ថ្ងៃដំបូងជូលៀនគឺនាងបានលឺសំឡេងយន្តហោះកាត់នៅតំបន់ព្រៃអាម៉ាហ្សូននឹងដែរប៉ុន្តែដោយសារតែព្រៃក្រាស់ពេកដូច្នេះហើយយន្តហោះទាំងអស់នោះអត់អាចមើលឃើញថាតើមានមនុស្សនៅខាងក្នុងព្រៃនឹងឬក៏អត់នោះទេនាងបានលឺសំឡេងយន្តហោះនឹងជិះកាត់រហូតដល់សំឡេងនឹងបាត់ទៅនៅពេលនោះជូលៀនគឺនាងបានអស់សង្ឃឹមដែរដោយសារតែនាងដឹងថាអត់មាននរណាម្នាក់អាចនឹងមកជួយនាងបានទេអញ្ចឹងនៅពេលហ្នឹងជូលៀនគឺនាងតាំងចិត្តថានាងនឹងត្រូវទៅរកអ្នកខាងក្រៅឲ្យមកជួយនាងតរតែបានហើយជូលៀននាងដឹងទៀតថានាងត្រូវពឹងផ្អែកលើខ្លួនឯងទើបធ្វើឲ្យនាងរួចផុតពីព្រៃដ៏ក្រាស់មួយនឹង Amazon ក៏ជាព្រៃមួយដែលវាមានលក្ខណៈជា Rainforest ដែលជាព្រៃសម្បូរទៅដោយទឹកភ្លៀងដែរអញ្ចឹងនៅពេលដែលមានភ្លៀងធ្លាក់ម្ដងក៏មានសត្វអត់ហើយនឹងមានមូសជាច្រើនផងដែរនៅពេលនោះដែលនាងបានធ្លាក់ពីលើយន្តហោះហើយនាងក៏មានរបួសត្រង់ផ្នែកដៃដែរអញ្ចឹងបានធ្វើឲ្យសត្វអត់ជាមួយមូសទាំងអស់នោះបានមកពងដាក់ចំរបួសដៃរបស់នាងបានបង្កឲ្យតែទីជាដង្កូវស៊ីសាច់នៅពេលនោះជូលៀនចាប់ផ្ដើមឃ្លានខ្លាំងមែនទែននាងអត់មានទាំងទឹកផឹកនិងអាហារញ៉ាំនោះទេពីព្រោះតែនាងដឹងថារុក្ខជាតិនិងផ្លែឈើនៅក្នុងព្រៃអាម៉ាហ្សូនគឺអាចសម្បូរទៅដោយជាតិពុលទោះបីជានាងអត់មានអាហារញ៉ាំក៏ពិតមែនប៉ុន្តែជូលៀននៅតែអាចស្វែងរកទឹកផឹកបានជាការងាយស្រួលបំផុតគឺនាងបានយកទឹកសន្សើមពីស្លឹកឈើហើយនាងផឹកទឹកទាំងអស់នោះនាងបានគិតថាចង់ស្វែងរកអាហារមកញ៉ាំដែរប៉ុន្តែវាមិនមែនជាការងាយស្រួលនោះទេក៏ដោយសារតែនាងគ្មានឧបករណ៍សម្រាប់ចាប់ត្រីហើយនាងក៏គ្មានកាំបិតសម្រាប់កាប់សាច់ទាំងអស់នោះដែរជាសំណាងអនៅពេលដែលនាងដើរតាមផ្លូវនាងបានរើកាបូបសាក់កដោមួយដែលនៅខាងក្នុងហ្នឹងមានស្ករគ្រាប់មួយចំនួនអាចទុកឲ្យនាងនឹងញ៉ាំរយៈពេល2-3ថ្ងៃនៅថ្ងៃទី4ជូលៀននាងបានឮសំឡេងម្យ៉ាងដែលសំឡេងហ្នឹងម្ដាយរបស់នាងបានប្រាប់ថាវាជាសំឡេងរបស់សត្វថ្មាតដែលវាហោះចុះមកក្នុងព្រៃនៅពេលដែលមានសាក់សពស្អុយរលួយនៅពេលនោះជូលៀននាងបានដើរតាមសំឡេងរបស់សត្វថ្មាតហ្នឹងនាងក៏បានឃើញអ្នកដំណើរ3នាក់ផ្សេងទៀតដែលជាប់ទៅនឹងកៅអីយន្តហោះប៉ុន្តែពួកគេទាំង3នាក់ហ្នឹងបានស្លាប់បាត់ទៅហើយនៅក្នុងនោះក៏មានមនុស្សម្នាក់ជាមនុស្សស្រីផងដែរហើយសម្រាប់ជូលៀនវិញនាងមានអារម្មណ៍ភ័យតក់ស្លុតខ្លាំងមែនទែនដោយនាងគិតថាម្នាក់នោះអាចជាម្ដាយរបស់នាងប៉ុន្តែនៅពេលដែលជូលៀននាងសង្កេតឲ្យច្បាស់មើលទៅកញ្ចក់ជើងម្ដាយរបស់នាងអត់មានលាបថ្នាំកញ្ចក់នោះទេអញ្ចឹងនាងសន្មតដឹងថារាងកាយមនុស្សស្រីដែលជាប់ទៅនឹងកៅអីមិនមែនជាម្ដាយរបស់នាងនោះទេអរិយពេល5ថ្ងៃបានកន្លងផុតទៅស្ករគ្រាប់ដែលនាងមានញ៉ាំនឹងក៏បានអស់ទៅហើយដែរហើយនៅពេលនោះជូលៀននាងចាប់ផ្ដើមខ្សោយហើយនឹងឃ្លានខ្លាំងមែនទែននាងបានព្យាយាមស្វែងរកអ្នករស់រានមានជីវិតផ្សេងទៀតដែរប៉ុន្តែនាងអត់អាចរកឃើញម្នាក់ទាល់តែសោះនៅពេលនោះនាងក៏បានដើរទៅឃើញមានអូតូចមួយធ្វើឲ្យនាងនឹកទៅដល់ពាក្យសម្ដីរបស់ឪពុករបស់នាងដែលបានប្រាប់នាងថាប្រសិនជាយើងដើរវង្វេងនៅក្នុងព្រៃហើយយើងគួរតែទៅរកប្រភពទឹកមួយពីព្រោះតែពួកគាត់គិតថាខ្សែទឹកតូចនេះមួយនេះមួយអាចនាំយើងទៅរកខ្សែទឹកដ៏ធំមួយហើយទីបំផុតនៃខ្សែទឹកដ៏ធំនោះអាចនឹងមានមនុស្សរស់នៅហើយអាចនឹងជួយពួកយើងបាននៅពេលនោះជូលៀននៅតែចង់បន្តស្វែងរកអ្នករស់រានមានជីវិតផ្សេងទៀតដែរដើម្បីទៅរកជំនួយជាមួយគ្នាប៉ុន្តែអ្វីដែលនាងព្យាយាមរកនឹងគឺនាងរកអត់ឃើញនរណាម្នាក់ទាល់តែសោះអញ្ចឹងនៅពេលនោះហើយជូលៀនគឺក៏សម្រេចចិត្តថានាងនឹងទៅរកជំនួយពីខាងក្រៅនាងអត់អាចរងចាំស្លាប់នៅទីនេះបាននោះទេដូច្នេះជូលៀនក៏បន្តដំណើរដើរទៅតាមអូតូចមួយនោះនៅតាមផ្លូវគឺវាមិនស្រួលនោះទេអាកាសធាតុនៅពេលយប់វាក៏ត្រជាក់ខ្លាំងដែរចំណែកអាចូលៀននៅពេលនោះគឺនាងស៊ីរ៉ូបដៃខ្លីហើយនាងអត់មានអាវសម្រាប់ការពារនោះឡើយ
អ្វីដែលពិបាកសម្រាប់ជូលៀនមួយទៀតនោះគឺនាងមានភ្នែកមញោបនៅពេលដែលជូលៀននាងធ្លាក់មកលើដីវិញ្ញាណរបស់នាងក៏បានបាត់ដែរហើយមួយវិញទៀតនៅត្រង់ផ្នែកភ្នែកខាងស្ដាំរបស់នាងនឹងក៏មានរបួសធ្វើឲ្យភ្នែករបស់នាងហើមហើយមុនពេលបោះជើងដើរពីមួយជំហានទៅមួយជំហាននាងត្រូវអង្កេតមើលផ្លូវឲ្យបានច្បាស់នៅពេលនោះជូលៀននាងបានដើរចូលទៅក្នុងចំណុចទឹកដ៏សែនជ្រៅហើយនាងក៏បានកលេសទៅឃើញមានសត្វក្រពើបានវារចេញពីលើគោកចូលទៅក្នុងទឹកនៅពេលនោះនាងដឹងថាការដែលធ្វើដំណើរនៅតាមផ្លូវទឹកហ្នឹងវាអត់មានសុវត្ថិភាពដូចការធ្វើដំណើរនៅតាមផ្លូវគោកនោះទេអញ្ចឹងនាងក៏ចេញពីទឹកហ្នឹងបន្តដំណើរនៅតាមផ្លូវគោកវិញរហូតមកដល់ថ្ងៃទី10ដែលជូលៀនបានរស់នៅក្នុងព្រៃអាម៉ាហ្សូននឹងតាមអ្នកឯងនៅពេលដែលនាងដើរតាមផ្លូវនាងបានឃើញមានទូកមួយចតនៅឯមាត់ទឹកនៅពេលនោះជូលៀនបានគិតថាតើខ្លួនឯងនេះកំពុងតែមមោមមាយកំពុងតែសម័យសម័យប៉ិតមែនឬទេហើយដោយសារតែជូលៀននាងមានភ្នែកមញោផងនាងក៏បានដើរលបទៅកាន់ប៉ះថាតើទូកនោះជាទូកប៉ិតមែនឬក៏គ្រាន់តែជាការសម័យរបស់នាងនៅពេលនោះជូលៀនបានប៉ះទូកនឹងនាងសប្បាយចិត្តខ្លាំងមែនទែនពីព្រោះតែវាជាសញ្ញាមួយដែលអាចបង្ហាញឲ្យនាងកំពុងតែដើរចូលទៅក្នុងតំបន់ដែលអាចនឹងមានមនុស្សជួយនាងបានហើយនៅពេលដែលនាងបានដឹងថានោះគឺជាទូកហើយនាងគិតថានាងអត់ចង់លួចទូកនឹងទេអញ្ចឹងនាងក៏សម្រេចចិត្តបន្តដំណើរទៅមុខទៀតនៅពេលនោះនាងបានងាកទៅក៏ឃើញមានស្នាមដានជើងផ្លូវទូចមួយហើយនាងគិតថានោះគឺជាផ្លូវដែលធ្លាប់មានមនុស្សដើរអញ្ចឹងនាងក៏សម្រេចចិត្តដើរទៅតាមផ្លូវមួយនោះនៅពេលដែលនាងដើរលើផ្លូវហ្នឹងនាងបានឃើញផ្ទះខ្ទមមួយហើយនៅក្នុងផ្ទះហ្នឹងក៏មានប្រេងសាំងដែរអញ្ចឹងនាងបាននឹកឃើញអំពីឪពុករបស់នាងកាលពីក្មេងធ្លាប់បានយកប្រេងសាំងហ្នឹងទៅចាក់លើរបួសរបស់សត្វឆ្កែហើយនាងគិតថាសាំងហ្នឹងក៏អាចជួយព្យាបាលរបួសរបស់នាងដែរអញ្ចឹងនាងក៏បានយកសាំងហ្នឹងមកចាក់លើមុខរបួសរបស់នាងហើយនាងបានបេះសត្វដង្កូវចេញពីរបួសរបស់នាងអស់30ក្បាលនៅពេលនោះបន្ទាប់ពីនាងព្យាបាលដៃរបស់នាងរួចហើយនាងក៏បានសម្រាកនៅក្នុងខ្ទមនោះអស់រយៈពេលមួយយប់ទៅនៅថ្ងៃបន្ទាប់ដែលជាថ្ងៃទី11ជូលៀនកេងសុកសុកនាងក៏បានឮសំឡេងពីខាងក្រៅនៅពេលនោះជូលៀនក៏បានងើបមកចេញខាងក្រៅខ្ទមហើយនាងឃើញបុរស3នាក់បានមើលមកនាងយ៉ាងភ្ញាក់ផ្អើលនៅពេលនោះបរោះទាំង3នាក់ហ្នឹងគឺគិតថាជូលៀននាងគឺជាបិសាចប្រៃដែលមានឈ្មោះថាយាមណៃដោយសារតែជូលៀននាងមានសក់ពណ៌មាសហើយនឹងមានភ្នែកប្រឡាក់ឈាមនិងមានស្បែកពណ៌សក្រោយមកទៀតនាងបាននិយាយប្រាប់រឿងរ៉ាវដែលនាងបានឆ្លងកាត់ទៅឲ្យបរោះទាំង3នាក់នោះហើយពួកគាត់ទាំង3នាក់ដែលជាជនជាតិប៉េរូហ្នឹងបាននាំជូលៀនទៅកាន់មន្ទីរពេទ្យនៅថ្ងៃបន្ទាប់ជូលៀននាងគឺជាមនុស្សតែម្នាក់គត់ដែលរស់រានមានជីវិតនៅក្នុងហេតុការណ៍ធ្លាក់យន្តហោះ Lancia 508ក្រោយមកទៀតជូលៀនបានដេកសម្រាកព្យាបាលនៅឯមន្ទីរពេទ្យហើយខាងមន្ទីរពេទ្យបានពិនិត្យមើលរាងកាយរបស់នាងទៅនាងមានរបួសត្រង់ឆ្អឹងខ្នងជាខ្លាំងហើយនាងក៏មានស្នាមរហែកយ៉ាងជ្រៅនៅលើកំភួនដៃរបស់នាងលើសពីនេះទៀតដៃរបស់នាងដែលមានស្នាមរហែកហើយមុខរបួសក៏បានឆ្លងមេរោគរហូតទៅដល់មានដង្កូវយ៉ាងច្រើននាងគិតថានាងប្រហែលជាត្រូវកាត់ដៃនឹងចេញហើយប៉ុន្តែជាសំណាងល្អមេរោគនោះមិនអាចធ្វើឲ្យដៃរបស់នាងនឹងត្រូវបានកាត់ចេញនោះទេក្រោយមកទៀតគ្រូពេទ្យក៏បានរកឃើញឆ្អឹងកំភួនជើងរបស់នាងបានបាក់ត្រង់ឆ្អឹងខ្នងកោងដែលធ្វើឲ្យដាច់សរសៃជង្គង់នៅថ្ងៃបន្ទាប់ឪពុករបស់ជូលៀនក៏បានមកមើលជូលៀននៅឯមន្ទីរពេទ្យហើយពួកគេទាំងពីរអ្នកបាននិយាយអំពីរឿងទុក្ខសោកដែលនាងបានឆ្លងកាត់ជាមួយនឹងការបាត់បង់ម្ដាយរបស់នាង
រហូតមកដល់ថ្ងៃទី12ខែមករាខាងក្រុមស្វែងរកក៏បានរកឃើញរាងកាយម្ដាយរបស់នាងដែលបានស្លាប់ហើយនៅពេលនោះខាងក្រុមពិនិត្យកសោវិច័យក៏បានរកឃើញដឹងថាម្ដាយរបស់នាងបន្ទាប់ពីធ្លាក់យន្តហោះនឹងហើយនាងក៏នៅមានជីវិតផងដែរប៉ុន្តែដោយសារតែនាងមានរបួសខ្លាំងពេកក៏បានធ្វើឲ្យម្ដាយរបស់នាងនឹងបានស្លាប់រយៈពេល2ថ្ងៃបន្ទាប់ពីការធ្លាក់យន្តហោះមួយនឹងក្រោយមកទៀតផលិតករដែលមានឈ្មោះថា Gossip Maria Scott ក៏បានថតចេញជាខ្សែភាពយន្តមួយដែលមានចំណងជើងថា Miracle Still Happen ឆ្នាំ1974ដែលនិយាយអំពីជីវិតនៃការតស៊ូរបស់ Julian Capet រហូតមកដល់ឆ្នាំ1998លោក Director ម្នាក់ទៀតដែលមានឈ្មោះថា Werner Herzog ក៏បានបញ្ចេញជា Documentary របស់ Julian Capet ដែរដែលមានចំណងជើងថា Wings of Hope.នៅក្នុងឆ្នាំ2010 Julian នាងបាននិយាយថាខ្ញុំបានយកសុបិនមួយដល់អាក្រក់យ៉ាងយូរដែលវាធ្វើឲ្យខ្ញុំនឹងពិតជាមានការសោកសៅយ៉ាងខ្លាំងទៅលើមរណភាពរបស់ម្ដាយរបស់ខ្ញុំហើយរឿងនឹងវានៅតែរំលឹកនៅក្នុងខួរក្បាលរបស់ខ្ញុំម្ដងហើយម្ដងទៀតខ្ញុំតែងតែគិតថាហេតុអីក៏មានតែខ្ញុំជាមនុស្សម្នាក់គត់ដែលរស់រៀនមានជីវិតសម្រាប់ Julian យើងមើលទៅប្រហែលជាយើងគិតថាអូ Julian នាងជាមនុស្សម្នាក់ដែលមានសំណាងឬក៏អាចនឹងមានអ្វីជួយធ្វើឲ្យនាងមានជីវិតឲ្យមើលទៅប៉ុន្តែនាងបានឆ្លងកាត់នៅក្នុងព្រៃហ្នឹងជាមួយនឹងការតស៊ូជាមួយនឹងការតាំងចិត្តទើបនាងអាចរក្សាជីវិតមួយនោះបានវាមិនមែនត្រឹមតែជារឿងសំណាងរបស់នាងនោះទេសប្តាហ៍ថ្ងៃនេះ Julian នាងគឺជាអ្នកឯកទេសខាងផ្នែកធនធានកសិកម្មសម្រាប់រឿងរ៉ាវរបស់ Julian បានឆ្លុះបញ្ចាំងពីការលើកទឹកចិត្តជាមួយនឹងការតាំងចិត្តដ៏រឹងមាំនៅក្នុងការបន្តជីវិតមួយនោះសម្រាប់អ្នកទាំងអស់គ្នាវិញអាចគិតថាអាចនឹងរស់នៅក្នុងព្រៃ Amazon នឹងតែម្នាក់ឯងហើយថាតើអាចរស់នៅដោយវិធីសាស្ត្រណាអញ្ចឹងអ្នកទាំងអស់គ្នាអាច comment បាននៅខាងក្រោមវីដេអូមួយនេះហើយអរគុណអ្នកទាំងអស់គ្នាចាំមើលតើដែលបានមើលវីដេអូមួយនេះជូនពរអ្នកទាំងអស់គ្នាមានសុខភាពល្អហើយនឹងសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ